ចាប់អារម្មណ៍តែសំខាន់ភាសាពីភាសាទៅវាគាត់ឡើងដែរមកយ៉ាងហ្នឹងដៃគាត់ល្អដែរតែក្បាច់អញ្ចឹងពីហ្នឹងប៉ះដៃល្អមិនខុសពីពេជ្របំសិតជាមួយរិនដាវីតទេគុណចាក់គឺជាអ្នកបុកអ្នកលេងក្រាប់ដៃប៉ុន្តែវាយដល់ឈ្នះរិនដាវីតទេអញ្ចឹងសម្បត្តិក៏មិនជាមួយនឹងដាវីតគូនឹងដាក់អមើលហើយមិនច្បាស់ថាខាងណាឈ្នះខាងណាគូអាចតែ50 50 50 50ដែរដូចថាដាវីតក្បាច់ឆាក់ល្អអញ្ចឹងបានន័យថាចាំតើសម្រាប់ក្តីបំណងអាថ្នាអ្នកទាំងពីរស្របពេលដែលបើកភ្លើងឈៀវពីលោកគ្រូទាំងពីរគឺខាងគុណខ្ញុំបានតាក់ទងហើយក៏អូខេគុណខ្ញុំក៏អូខេហើយសម្បត្តិមានកាវភៈប្រកួតនៅសិវិលពុទ្ធដូចជាស្រោតនៅតាមនៅតែចរចាខាងទៅគឺខាងនេះទេបើខាងស្វាសូក៏គេអូខេដែរអូខេឃើញថាដូចគាត់បាននិយាយដែរគាត់ថាបើសិននិយាយលេងកងតូចអាចនឹងចាញ់ទៀតសម្បត្តិតែមើលទៅកាវប្រកួតជាសម្បត្តិបណ្ដាមិនសៃក្បាត់ខាងក្រៅនិយាយលេងកងធំគឺខ្សែក្បាត់សម្បត្តិកងធំប៉ុន្តែគឺគុណខ្ញុំក៏អូខេប៉ុន្តែយ៉ាងមិនចិត្តអត់ទាន់ប៉ុន្តែគាត់មានការភាកធ្វើໄວនៅសិវិលគាត់នៅខែបន្ទាប់តែគឺហ្នឹងមកជួបគ្នាមកទៅអាចទៅនងលេងហ្នឹងមានខ្សែក្បាត់ហ្នឹងលេងទៅរឿងកងប្រកួតអី5ទឹកគឺមិនអាចទៅថងកងធម្មតាយកបាច់បាច់គុណខ្មៅកងធម្មតា5ទឹកអរគុណបាទ